អូខេយ៉ាងយើងបន្តមកធ្វើលំហាត់ទី2ជាមួយគ្នាលំហាត់ទី2របស់យើងគេដាក់ថាពូគីវ៉ាកាឈីថេវ៉ារឺបានសងអាសេអូណែណែសូមបំពេញនៅការសន្ទនាឲ្យដូចនឹងឧទាហរណ៍តោះឡៃពូគីគេដាក់ថាមូស៊ុនកុកចុងអ៊ីសេអូតាតាអ្នកនេះមានអីព្រួយបារម្ភមែនតាអ្នកនេះមានកង្វល់មែនចាអាកុកចុងហ្នឹងព្រួយបារម្ភកង្វល់ហ្នឹងខ្ញុំសួរតាអ្នកនេះមានអ្វីព្រួយបារម្ភមែនតាអ្នកនេះមានកង្វល់មែនដល់ពេលហើយណាគាត់និយាយថាកាបងសាចាមកចាអ៊ីលោផរិសាយោអ៊ីលោផរិសាយោនឹងគឺបាត់មែនទេខ្ញុំទិញកាបូភ្លៀមបាត់ភ្លៀមនំមូស៊ីផយោពិតជាកាត់ទុកមែនទេស៊ីផយោខ្ញុំពិតជាកាត់ទុកបើសិនជាយើងនិយាយសម័យឥឡូវគេនិយាយថាអូពិតជាសែតខ្លាំងមែនទេស៊ីផយោនំមូស៊ីផយោពិតជាសែតខ្លាំងអូខេអញ្ចឹងគឺគេចង់ឲ្យយើងប្រើទម្រង់ចាមាចាឆ្លើយជាមួយនឹងសំនួរអញ្ចឹងយើងមើលសំនួរហើយយើងឆ្លើយជាមួយនឹងទម្រង់ចាមាចាអញ្ចឹងទម្រង់នេះបងប្អូនអាចសរសេររៀនសរសេរខ្លួនឯងក្នុងសៀវភៅក៏បានដែរឆ្លើយតាមអ្វីដែលយើងយល់ក៏បានឆ្លើយតាមសៀវភៅក៏បានដែរតោះយើងឆ្លើយជាមួយគ្នាទី1ការគាត់និយាយថាអាឈីមេអ៊ីឡនអាមយ៉តឆេលមុនចោមហែបើថាប្រសិនបើក្រោកពីព្រឹកហ្នឹងតើធ្វើអ្វីមុនគេឆេលមុនចោជាលយើងប្រែថាជាងគេទៅមុនចោមុនអញ្ចឹងមុនដំបងជាងគេតើនេះជេលមុនចោមុនដំបងជាងគេអញ្ចឹងថាប្រសិនម្នាក់ក្រៅពីព្រឹកមកតើធ្វើអ្វីមុនដំបងជាងគេតើនេះដល់ពេលហើយណាក៏ឆ្លាមមូរហាន់ចានមកចោយោញ៉ាំទឹកមួយកែវដល់ពេលយើងឆ្លើយមកអាឈីមេអ៊ីឡនអាចាមកចាមូរហាន់ចានមកចោយោមែនទេព្រោះគេសួរតាពេលព្រឹកងើបមកធ្វើអីយ៉ាងណាបើយើងឆ្លើយក៏យើងឆ្លើយយ៉ាងដែរយើងឆ្លើយថាក្រោកពេលព្រឹកមកភ្លាមញ៉ាំទឹកមួយកែវភ្លាមយ៉ាងអីគេអ៊ីឡនអាចាមកចាមូលហាន់ចានមកចោយមែនទេអាឈីមេអ៊ីឡនអាចាមកចាមូលហាន់ចានមកចោយមកថាក្រោកពីព្រឹកភ្លាមញ៉ាំទឹកមួយកែវភ្លាមទី2ការគាត់និយាយឈីបម៉ាន់វ៉ុនម៉ាន់ភីយ៉ាជូស៊ីសាយតើអាចឲ្យខ្ចីលុយ100,000វ៉ុនម៉ាន់ទេភីឡូជូដាឲ្យខ្ចីណាស់10,000វ៉ុនម៉ាន់ភីឡូជូស៊ីសាតើអាចឲ្យខ្ចីលុយ100,000ម៉ាន់ទេហ្នឹងណាទៅពេលណាគាត់និយាយថាវល់ឃឺវលថាសសទុនីអបសយទុនីអបសយគេអត់មានលុយយ៉ាងផាត់ចាមកចាណាស់យើងបើកលុយព្រាមចាយអស់ព្រាមណាវល់ឃឺវលផាត់ចាមកចាថាសសថាស៊ឺដាមិនចាយអស់ណាដល់ពេលដោយបើកប្រាក់ខែភ្លាមចាយអស់ភ្លាមធូននេះអត់សុយហើយដូចនេះអត់មានអត់មានលុយទេតើនេះធូនវល់គឺវល់ផាត់តាបើកប្រាក់ខែដល់ពេលបើកប្រាក់ខែភ្លាមចាយអស់ភ្លាមដូចនេះហើយធូននេះអត់សុយតើនេះមានគាត់បើកលុយភ្លាមគាត់ចាយអស់ភ្លាមចឹងហើយអត់មានលុយឲ្យទេខ្ចី100,000ទេអត់មានទេអត់សុយតើនេះអស់នេះតោះទី3ណាទូចាក់ខាមយន់បារោយលាក់ហេជូសេអូណា투자하면바로연락주세요តើប្រសិនមកដល់នឹងសូមតាក់ទងមកភ្លាមមែនទេប្រសិនមកទៅដល់សូមតាក់ទងមកភ្លាមណាប្រសិនមកទៅដល់សូមតាក់ទងមកភ្លាមហើយណាក៏ឆ្លើយថាណែអាគេស្ទើថាបាទខ្ញុំដឹងហើយគងហាងឯងយកលោកហាគេខ្ញុំនឹងតាក់ទងមកអីឯងគងហាងឯង투자하자마마자មែនទេណាពេលដែលខ្ញុំទៅដល់ពលានភ្លាមខ្ញុំនឹងតាក់ត្រង់មកអញ្ចឹងអាគងហាងនេះពលានយន្តហោះហ្នឹងឯង
ទូចាខាចាមកចាគឺទៅដល់ភ្លាមពេលខ្ញុំទៅដល់ពលានភ្លាមខ្ញុំនឹងតាក់តងមកយកលកហៅកែវខ្ញុំនឹងតាក់តងមកតោះទី4ថេគូណាគូកាត់ឈីយ៉ងហ្វាប្រូកាកាយោតាក្រោយចេញពីធ្វើការទៅមើលភាពយន្តជាមួយគ្នាទេក្រោយចេញធ្វើការទៅមើលភាពយន្តជាមួយគ្នាទេអឺណាក៏និយាយថាមានហេអានេះមានហេអអតេខុនដូរពេលរកាយហេត្រូវតែទៅរៀនតៃខ្វាន់ធូអញ្ចឹងអីគេទេគិនហាចាមកចាគាត់សុំទោសអឺចេញពីធ្វើការភ្លាមត្រូវតែទៅរៀនតៃខ្វាន់ខ្វាន់ដូមែនទេអូខេអញ្ចឹងតម្រងចាមកចានេះគឺអត់មានអីក្នុងការបាក់ប្រាទេយើងគ្រាន់តែដាក់ខ້ອຍគេអាសាប់បង្ហាញអំពីសកម្មភាពអ្វីមួយចប់ភ្លាមបន្តទៅធ្វើសកម្មភាពមួយទៀតតោះនេះបងប្អូនញ៉ែខ្ញុំគិតថាបងប្អូនប្រកបជាយល់ហើយក្នុងការប្រែប្រយោគប្រែពាក្យខ្ញុំប្រែរៀងលឿនបន្តិចដោយសារថាយើងរៀនជីវិតទៅទេអញ្ចឹងខ្ញុំគិតថាបងប្អូនអាចតាមទាន់ហើយបើសិនជាអត់ទាន់បងប្អូនអាចខាមកគាត់តិចស្ដាប់ទាន់បានដូចគ្នាតោះនេះបងប្អូនហើយបើសិនបើមានចម្ងល់កុំភ្លេច comment នៅខាងក្រោមវីដេអូឬក៏ឆាតមកខ្ញុំដើម្បីទទួលបាននូវការប្រយោគបន្ថែមតោះនេះបងប្អូនអូខេអញ្ចឹងសម្រាប់មេរៀនទី4 Moon Pop E របស់យើងនេះគឺបញ្ចប់ត្រឹមហ្នឹងហើយបើសិនបើបងប្អូនមានចម្ងល់កុំភ្លេចសួរបន្ថែមអូខេអញ្ចឹងជំរាបលាជួបគ្នានៅមេរីក្រោយបងប្អូនចង់ដូរវិស័យ E7 ក៏យកបងប្អូនចង់ប្រឡងចូលជាក្រេតាមវគ្គសិក្សាវិទ្យា program ហើយចង់បានសភៅពាក្យនៅវិជ្ជាករក្រុមរដ្ឋបបផែខ្មែរសភៅពាក្យមានស្ងាត់ប្រឡងចូលជាតិដែលមានយ៉ាងអំពីសង្គមសេដ្ឋកិច្ចវប្បធម៌នយោបាយនោះបងប្អូនទិញសភៅពាក្យក្បាលនេះខាងខ្ញុំមានថែមជូននៅវិញ្ញាសាវគ្គប្រឡងជ្រើសកម្រិតមួយផងដែរដើម្បីឲ្យបងប្អូនកាន់តែយល់ច្បាស់អំពីវិញ្ញាសាពេលយើងប្រឡងវគ្គសិក្សាវិទ្យា program ដើម្បីបានកម្រិតខ្ពស់ហើយមានសមត្ថភាពប្រឡងបញ្ចប់វគ្គសិក្សាវិទ្យា program ផងដែរដោយសារសភៅពាក្យក្បាលនេះមានមេរៀនសង្គមសេដ្ឋកិច្ចវប្បធម៌នយោបាយវិញ្ញាសាសម្ភាសន៍សម្រាប់ចូលជាតិវិញ្ញាសាសម្ភាសសម្រាប់ប្រឡងជ្រើសរើសកម្រិតហើយសិស្សពាក្យនៅវិជ្ជាករមានវិជ្ជាករពីកម្រិត1ដល់កម្រិត6ពន្យល់ជាភាសាខ្មែរជូនហើយមានឧទាហរណ៍ខាងក្រៅនៅប៉ុណ្ណាអញ្ចឹងហើយយើងថែមថ្នាក់វិញ្ញាសាមួយទៀតដើម្បីបងប្អូនរៀនធ្វើវិញ្ញាសាជាមុនហើយងាយស្រួលយើងទៅប្រឡងបានកម្រិតខ្ពស់រៀនឆាប់បានពិន្ទុសម្រាប់ទូវិស័យ E7 ក៏ដូចជាបានវិញ្ញាបនបត្រចូលសញ្ជាតិឬក៏កាន់ F6 យើងដូរទៅ F5 ដើម្បីបងប្អូនបានទទួលជោគជ័យអញ្ចឹងបងប្អូនដែលត្រូវការអាចឆានពេញបានមួយទៀតបងប្អូនដែលធ្លាប់ទិញសភៅពីក្បាលនឹងហើយមុនបងប្អូនចង់បានវីដេអូវគ្គវិញ្ញាសានេះខាងខ្ញុំជួយថ្លៃជូន 50% សម្រាប់បងប្អូនផងដែរអញ្ចឹងបងប្អូនត្រូវការអាចឆានបានបងប្អូននេះសម្រាប់ខាងខ្ញុំមានការថែមជូនពិសេសសម្រាប់បងប្អូនដែលចង់ដូរវិស័យ Impulse បងប្អូនដែលចង់ចូលជាក្រេតាមការសម្ភាសដូចជាជាពិសេសរៀនតាមវគ្គសិក្សាក្នុង program សម្រាប់បងប្អូនត្រូវការសើពីក្បាលនេះដែលមួយជាសើពីនៅវិជ្ជាករមានពយលវិជ្ជាករពីកម្រិត1ដល់កម្រិត6ពយលពីការបកប្រែបំៃតម្រង់អនតឲ្យសន្តានុធាននឹងក្រោមដូចជាមានពាក្យពីកម្រិត1ដល់កម្រិត4អញ្ចឹងក្នុងសើពីក្បាលនេះមានទាំងពាក្យនិងវិជ្ជាករសម្រាប់យើងប្រឡងដូរវិស័យក៏ដូចជាប្រឡងជ្រើសរើសវគ្គសិក្សាក្នុង program និងរៀនដើម្បីប្រើប្រាស់ប្រចាំថ្ងៃហើយមួយទៀតមានសើពីនៅ Risk ប្រឡងចូលជាតិដែលសើនេះមានពយលអំពីសេដ្ឋកិច្ចគំរូបទនយោបាយអំពីប្រទេសការ៉េទាំងស្រុងពីការគ្រប់គ្រងជាតិអីណានេះសម្រាប់បងប្អូនទៅសម្ភាសដើម្បីសុំសញ្ជាតិការ៉េឬក៏ទៅសម្ភាសដើម្បីប្រឡងជ្រើសរើសកម្រិតវគ្គសិក្សាទៅក្នុង program ហើយក្នុងនោះផងដែរក៏មានវិញ្ញាសាប្រឡងជ្រើសរើសកម្រិតនិងវិញ្ញាសាប្រឡងបញ្ចប់វគ្គ5ផងដែរដើម្បីឲ្យបងប្អូនងាយស្រួលប្រឡងយកវិញ្ញាបនបត្រយកពិន្ទុ30សម្រាប់ដូរវិស័យ7និងបងប្អូនកាត់ F6 ងាយស្រួលដូរទៅ F5 ឬក៏ប្រឡងចូលសញ្ជាតិហ្នឹងឯងហើយបងប្អូនយកទាំងពីរជាមួយគ្នាឥឡូវនេះខាងខ្ញុំមានបញ្ចុះតម្លៃជូនគឺ
ទិញសភុពីបានហ្នឹងថែមជូនវគ្គវិញ្ញាសាមួយដែលគិតថ្លៃដែរវគ្គវិញ្ញាសាហ្នឹងគឺថ្លៃ60,000វ៉ាន់អត់នេះហើយបងប្អូនយកទៅសិក្សាគឺរៀនធ្វើវិញ្ញាសាជាមុនដើម្បីឲ្យយល់ពីការប្រឡងងាយស្រួលយើងយកប្រឡងយកកម្រិតខ្ពស់វគ្គក្រសួងហើយមានសមត្ថភាពប្រឡងបញ្ចប់ដែលបានជោគជ័យក្នុងការដូរវីសាក៏ដូចជាចូលសញ្ជាតិកូរ៉េហើយវគ្គទាំងពីរនេះបងប្អូនត្រូវការអាចចាំពេកខាងខ្ញុំរៀបចំជូនលើពីនេះផងដែរបើសិនជាបងប្អូនចង់រៀនតាមសភុក្រសួងផ្ទាល់ដែលរៀនអំពីពាក្យវេយ្យាករណ៍សន្ទនាសាបានវប្បធម៌កូរ៉េបងប្អូនក៏អាចសិក្សាជាមួយខាងខ្ញុំបានផងដែរព្រោះខាងខ្ញុំមានបរិញ្ញាបត្រ2កម្រិត1ដល់កម្រិត4តាមសភុក្រសួងផ្ទាល់ហើយកម្រិត5ជារៀនតាមសភុមេរៀនសខាប្រឡងជូនជាតិដែលក្នុងនោះគឺយើងរៀនជាវីដេអូថតបងប្អូនអាចសិក្សាគ្រប់ពេលទៅនេះសិក្សាងាយស្រួលយល់ហើយរាល់ការសំមានចំណល់អាចឆានទៅពិគ្រោះបានផងដែរតើអ្នកនេះអញ្ចឹងសម្រាប់បងប្អូនចង់សិក្សាអវគ្គអនឡាញជាវីដេអូពន្យល់ជាភាសាខ្មែរនេះក៏អាចឆានទៅបានផងដែរមួយទៀតសម្រាប់បងប្អូនដែលធ្លាប់ទិញសភុពីសពីក្បាលនេះសភើពាក្យមេរៀនសខាប្រឡងជូនជាតិនិងសភើពាក្យនវយកហើយចាំបានវគ្គវិញ្ញាសាប្រឡងជ្រើសរើសកម្រិតនោះខាងខ្ញុំចុះថ្លៃ 50% ផងដែរសម្រាប់បងប្អូនដែលចង់បានវិញ្ញាសាយកទៅធ្វើពីព្រោះបងប្អូនអត់ដែលរៀនវិញ្ញាសាអត់ដែលធ្វើវិញ្ញាសាទេនៅពេលដែលបងប្អូនទៅប្រឡងអាចពិបាកកន្លែងសម្ភារឬក៏អាចនឹងថាការប្រឡងចេញមកលំហាត់មានអីខ្លះអញ្ចឹងធ្វើឲ្យបងប្អូនប្រឡងទៅបានកម្រិត0ឬក៏បានកម្រិត1កម្រិត2អីវាពិបាកវាចំណាយពេលយូរក្នុងការរៀនតែបងប្អូនបានរៀនជាច្រើនហើយយើងទៅប្រឡងបានកម្រិត3ឬក៏កម្រិត4ភាគច្រើនបានកម្រិត4គឺល្អនិយាយ3ខែយើងបានបន្ទុក20ដាក់ដូវវិសាតែម្ដងហើយបើបងប្អូនកណៃ6យើងរៀន3ខែប្រឡងចូលកម្រិត5រៀន3ខែទៀតយើងអាចដូរទៅ F5 ហើយបើបងប្អូនចូលជាតិរៀនថែម30ម៉ោងទៀតអានឹងអាចចូលជាតិក្រៃបានហើយនឹងងាកខណ្ឌតាមបងប្អូនត្រូវការហ្នឹងហើយអញ្ចឹងសិស្សបងប្អូនដែលត្រូវការសភើ2ក្បាលនេះក៏ដូចជាបងប្អូនដែលចង់សិក្សាអនឡាញសាវិទ្យាប្រូក្រាមក៏ដូចជាចង់បានវីដេអូវិញ្ញាសាសិស្សបងប្អូនដែលស្បទិញសភើអាចឆានពេកខាងខ្ញុំនឹងប្រឹក្សាជូននឹងរៀបចំជូនផងដែរអរគុណទាំងអស់គ្នា